មានថ្មីទៀតហើយឈ្មោះនឹងតារាថៃដែលនឹងសម្ដែងរឿងនៅក្នុងពេលឆាប់នេះតែទិញសិតបាទផ្ដាច់មុខគឺរបស់បាទប្រទេសកូរ៉េតែពិតជាល្អមើលមែនជាមួយនឹងរឿងតាភៀកមួយនេះដែលកម្មវិធីថៃបានទិញមកចឹងរីរីទស្សនាស្រាប់របស់គ្នាតែថៃជាការពិតណាស់រឿងណែប្រិមិតដែលកំពុងរងចាំទស្សនាគឺ My Love From The Start របស់ថៃពេលនេះកំពុងតែចាប់ផ្ដើមថតជាបណ្ដាបណ្ដាហើយយ៉ាងណាមិញបន្ទាប់ពីការជ្រើសរើសណាដេតនិងបាទតារាសម្ដែងស្រីគឺមានឈ្មោះថាម៉ាត់ផារ៉ានេសសម្ដែងជាតួអង្គឯកក្នុងនោះចាងវាងផលិតកម្មថៃដែលតែងសិតផ្ដាច់មកក្នុងការថតរឿងជាលំនាំពីរឿងកូរ៉េមួយនេះបានបញ្ចេញមុខមាត់តួអង្គ3បន្ថែមទៀតដែលជាតួអង្គសំខាន់បាននឹងមកចូលរួមសម្ដែងជាមួយនឹងរឿងថៃដែលទទួលបានប្រជាប្រិយភាពយ៉ាងខ្លាំងនេះតាប្រិមិត្តចង់ដឹងទេថាតើតួអង្គ3រូបនោះជានរណាដែរបើចឹងយើងអាចទស្សនាទាំងអស់គ្នាចឹងពិតជាសស្អាតជាមួយនឹងតារាសម្ដែងតួដែលមានឈ្មោះថាអ៊ីយ៉ាកាឡុនបាទចឹងសម្ដែងជាតួឈ្មោះបាទគឺរងបាទចឹងពិតជាសស្អាតមែនតារាស្រីមួយនេះបាទចឹងជាមួយនឹងតារាប្រុសមួយទៀតដែលមានឈ្មោះថាម៉ាស៊ូចានីយ៉ាងឌីគួងបាទជាតួអង្គដែលមានឈ្មោះថាម៉ុកបាទបាទចឹងនេះគឺជាតួប្រុសដែលពិតជាបាទមុខដូចជាកូរ៉េអញ្ចឹងបាទដែលគាត់សម្ដែងជាតួអង្គ Sky បាទចឹងតារាតួឯកដែលមានឈ្មោះគឺ Radha បាទដែលគាត់បានសម្ដែងនៅក្នុងរឿងបាទជាមួយនឹងលោក Nade ដែលមានឈ្មោះថា Achira បាទចឹងយើងបានស្គាល់ហើយជាមួយនឹងតារាទាំង3ឌួងដែលនឹងបង្ហាញបាទដែររឿងនេះគឺនឹងចាប់ដើមកថតជាផ្លូវការហើយបាទអញ្ចឹងថតបណ្ដាបណ្ដាហើយដែរតួអង្គដែលក្នុងរឿងថៃនេះគឺទើបតែបញ្ចេញមកទៅតែ3រូបបន្ថែមទៀតដែលយើងបានស្គាល់ហើយដែលបងប្អូនអ្នកខ្លះគឺចូលចិត្តតាមមើលរឿងថៃនឹងស្គាល់តារាសម្ដែងទាំងនេះហើយបាទអញ្ចឹងពិតជាស្រស់ស្អាតជាមួយនឹងតួឯកជាមួយនឹងលោកណាដេតជាមួយនឹងតារាស្រីបាទពិតជាស្រស់ស្អាតមែនទែនដែលគាត់ពិតជាលេងមកម៉ូតក៏អាចជាច្រើននៅក្នុងរឿងនេះដែលបង្ហាញអំពីក៏អាចនារីទាន់សម័យថ្មីៗជាមួយនឹងកាបូប brand ជាមួយនឹង style ម៉ូតសក់ស្បែកជើងកាយមកចឹងពិតជាអស្ចារ្យមែនទែនបើចឹងសូមបញ្ចប់រឿងមួយនេះបាទចឹងយើងសូមចូលមករឿងមួយទៀតជាបាទតារាស្រីសម្ដែងបាទដែលមានឈ្មោះថាឈិននេះដែលគាត់បានទៅលេងបាទនៅឯឆ្នេរខ្សាច់ដែលមើលទៅពិតជាស៊ីស៊ីខ្លាំងមែនទែនណាគាត់បានបង្ហាញបាទគឺសំលៀកបំពាក់ដែលពេលទៅលេងសមុទ្រតែយើងធ្លាប់បានឃើញហើយបើចឹងយើងរីរីទស្សនាសម្ដាប់ទាំងអស់គ្នាជាមួយនឹងតារាស្រីដល់សិចស៊ីមួយនេះបើចឹងនៅថៃក្រៅពីមានរឿងរ៉ាវបែកបាក់មិត្តភាពជាមួយនឹង VJ បាទ Fusi រួចមកថ្មីនេះគេសង្កេតឃើញថាកញ្ញាជានេះបានបង្ហាញអារម្មណ៍សប្បាយជាងមុននឹងចាប់ផ្ដើមលេងខ្លួនបែបសិចស៊ីទាំងនៅក្នុងការសម្ដែងនិងជីវិតពិតរបស់នាងនៅក្នុងថ្ងៃសម្រាប់របស់នាងលើកនេះឈិនីបានទៅលេងសមុទ្រដោយបានជាឈុតហែលទឹកដល់ស៊ីស៊ីយ៉ាងខ្លាំងរហូតស្ទើរតែឃើញតំបន់ពិសេសទៅហើយជាមួយនេះក៏គេមិនបានប្រទះឃើញវត្តមានមិត្តសម្លាញ់របស់នាងណានាម្នាក់ទៅជាមួយម្នាក់នោះទេអញ្ចឹងគាត់បានទៅម្នាក់ឯងដែលជាបាទរងរូបភាពដែលពិតជាស៊ីស៊ីខ្លាំងមែនទែនបច្ចុប្បន្ននេះគឺជារូបភាពដែលជានីបានទៅលេងក្នុងសមុទ្រដែលបានថតរូបដល់សិចស៊ីដែលធ្វើឲ្យបាទមិត្តយុវវ័យពិតជាគ្រប់គ្រងជាមួយនឹងសាច់ដ៏សខ្ចីជាមួយនឹងតារាស្រីម្នាក់នេះបច្ចុប្បន្នគាត់បានបែកបាក់ជាមួយនឹងបាទគូសង្សារឥឡូវនេះគាត់មានអារម្មណ៍ពិតជាសប្បាយចិត្តនៅពេលដែលបាទបែកបាក់គូសង្សារបច្ចុប្បន្នសូមបញ្ចប់រឿងនេះបាទចូលរឿងមួយនេះគាំទ្រខំតែគិតថាលោកម៉ាក់ភីងនឹងជូនមកកាដូនៅថ្ងៃសំខាន់របស់កញ្ញាគីមបេរីបាយទៅជាបាទគឺអ្នកគាំទ្រគឺហ៊ូចិត្តជាមួយនឹងតារាប្រុសដែររូបសង្ហាម្នាក់នេះគឺលោកម៉ាក់ភីងបាទចឹងថ្ងៃដែលគាត់ជូនកាដូនោះគឺជាផ្កាមួយទងស្ទាក់មួយទងសោះបាទចឹងមូលហេតុអ្វីបាទចឹងដោយសារតែគឺជាថ្ងៃបាទគាត់បានស្គាល់គ្នាជាមួយនឹងគីមបេរីគឺរយៈពេល4ឆ្នាំសម្រាប់
và chân vì mình miền ấy thùng đông một tí xong rạp ở sẽ đây sẽ là mùi nì và chân dương ai chú sẽ nà sạp tự ọc nì mà thay thôi bật tạc ở nhà kìm rí nâng lực mạng khi nguyên tên đại thông chung mùi kìa cho tràn sạm một hai thứ đây bà khi có bật tạc khơi bụ kì trọc chlúc bụi bạch bạc nìa mà đóng nà lai bà chân lực mạng khiến có thơ bị khi ọc ọc khu cùng rút bà bốn sạm bì tình đại thông sẽ nà rồi bọc bụ kì thay em thịt phò ở bên đây chỉ đường cụ ở chỗ này chất cứ nước trong ca lúc mạng khi mình bài được cho với thông tin con tại khứ nhân kim rí căn ca của lạp tài phần nô nếu không lúc có miễn nhạc con trô bàn tay ca khó chất nâng ngay xe rộp bó nẹ tập bí bài chỉ xa mạnh đôi chỉ thay thông mà đã tự vinh ở bên đây thua nhạc con trô trong khơi nước vui cho ngay lục bằng hai cái đầy dự lãnh tam dạng ca rịp trong tất cả bíp tại xe nâng rộng phơm từ căn trong xa rộp bó lô và chân nè con trâu bật chia sẽ lan chiếu môi nâng cái nhà kim rí đại trong ao lục ở mặt thiên riệp trong mặt cam bị thi cứ bật chia bị xếp xe xong rạp vào thứ ngày đại cọt bàn scott nia đồng bồn và chân số mà cho đường đi bà cho ru mà snap ở rừng mũi tiệt ra chiếu môi nâng ra đại là bay nâng nông ở bật tiệt hay cứ cái nhà giá chiếu môi nâng lục nạt đẹp đại bàn ở nông nia và tới nông ở bật tiệt chân cứ nâng ประเทศ Hong Kong តែម្ដងហើយគាត់បានគាត់ធូបតាំងពីឡើងលើចិនដារហូតដល់កំពូលបាទអញ្ចឹងនេះគឺជាទិដ្ឋភាពដែលកញ្ញាគីមរីបាទបាទសំទោសកញ្ញាយាយាថតលោកណាដេតនៅពីក្រោយដែលលោកណាដេតបានសំពះបួងសួងដល់ព្រះបាទគឺព្រះពុទ្ធបាទអញ្ចឹងរីរីទស្សនាទាំងអស់គ្នាជាមួយនឹងអត្តបទមួយនេះដែលគាត់បានទៅដល់លេងដោយ សាតែគាត់មានវិស្មកាដែលទៅជាគ្រូសាលោកអមាភិញជាមួយនឹងលោកណាដេតដែលរួមជាមួយនឹងលោកបាទជាមាផងដែរបាទអញ្ចឹងនៅប្រទេសហុងកុងបាទតារាស្នៃប្រដែលប្រចាំទៅទូពលិកបីថៃកញ្ញាយាយានិងលោកណាដេតដែលបានធ្វើអ្នកគ្រប់គ្រងច្រើនកំពុងតែចង់ឲ្យអ្នកអំពីស្លាញ់គ្នាពិតមិនថានៅក្រៅឬក្នុងឆាកនោះទេនឹងកំពុងទៅទឹងរងចាំស្ដាប់ bà đâm nâng lo sẽ không thà nẹ tiền phí nâng bọc ca phí tìm đẹp nông xin hà rồi bọc bụng kê một căn hà chôn khổng phê chập thẳng một nì vì bố thà mùi thay tơ mùi thay nẹ công trô dòng kết kênh thà đã ra phó xe rây một cú ní căn tài chất xin nật rồi muộn nâng kênh khăn la lăng khăn đôi chì cú xin nạ và em thám tơ nà có đó bà tơ tiền cú thàm tiền cú xa tiền xong khác ú xa tư nhằm hà phê lý chụp chung khía đôi chì cú xa tài mùi thàm tiệt phòng và chân thua nè Tusna cứ nè fan thì tràn bàn ở sông kết từ lơ đà ra tặng pin nè nè cốt bàn từ chip xét cứ pin lên nghe cốt từ nhắm ấy cứ cho chân từ nhắm từ chiều mùi cái nấy đài nó mặc trong cứ xa bật chiều miền ở phi ba sụp hẹn cô khang mệnh tên đài thua ấy fan thì tràn cứ cho nè tặng pin bàn bọc cả bàn ta rịp ca chạp chạp nơi khang mục này bà chân khót bất chí sắp bài chất chí mùi nâng ca đâm nà gặp sàn từ bất tế Hong Kong đại bàn bà tự đỏ bà rục bè đại bất chí mân cùi chư bà chân khót bàn thỏa rụ bà chí tràn xâm rập chí mùi nâng lục nạt đẹp phòng này bà bất chí sắp sàn bên tên chí mùi nâng đã ra xâm này tiếng bấy nhẹ bà chân bà kỷ lục là đẹp chung mình giá nâng chèm mà đặc biệt chỉ xa xa đại cột bàn tầng bấy nhé chứ mất bà xâm lai những kia dù nằm một hai đặc cột bàn tất đà lên chung mình những kia phòng đài và chân số mày cho bà lý bà cho room like subscribe bà chân nhầm xung chun mà rừng một tiết trên đi chia ra chung riêng này cột chia chân chết bà Alamon bà chân ừ cột chia Alamon bà này cột chia thay chân cột bàn cắt pizza và chân thái chỉ một đường Alamon và chân đại cọt bàn trên nhà ông Vi bật chia Peru khang mệnh tên đại thừa nè control miền ca control rồi hot từ đó bà cứ rập liền dù ai nọ bà đại bật trong riêng rồi bỏ từ nhà bà tự tài chính mày từ dương cọt bàn đáp từ sáng này bật trong riêng rồi bỏ cọt làm một hai để bỏ ôn khá cứ cho chất bà đáp bật trong riêng cọt khăn này bà đã thay ra chụp riêng bệnh mê cột cạch thay Alamon tình nhé
ឆ្នាំនេះបានប្រលោកក្នុងវិស័យសិល្បៈអស់ជាច្រើនឆ្នាំកន្លងមកហើយដែលទទួលបានការគាំទ្រគួរឲ្យកត់សម្គាល់ជាពិសេសនៅពេលថតបទចម្រៀងថ្មីម្ដងម្ដងតារាចម្រៀងស្រីជ្រៃក៏បានតបតែងខ្លួនយ៉ាងស្រស់ស្អាតហើយសុទ្ធតែប្លែកប្លែកសឹងតែធ្វើឲ្យតារាស្រីរូបនេះផ្លាស់ប្ដូរទៅជាមនុស្សថ្មីមួយទៀតទៅហើយជាស្ដែងពេលថតបទថ្មីមួយនេះជានីបានតបតែងខ្លួនស្រស់ស្អាតក្រឡេកមើលមួយភ្លែតស្មានតែតុក្កតាមើលសឹងតែមិនស្គាល់បទថ្មីរបស់នាងនៅមានចំណងជើងថា A Strange Love ដែលទើបតែចេញបង្ហាញនៅលើ YouTube ក្នុងពេលថ្មីៗនេះផងដែរបើជាងគាត់ពិតជាស្អាតស្អាតជាមួយនឹងការថត MV មួយបទនេះពិតជាឡូយមែនទែនដែលធ្វើអ្នកគាំទ្រមានការ Like Share Comment ជាមួយនឹងបទចម្រៀងថ្មីរបស់ Jennie ខ្លាំងមែនទែនបើជាងគាត់ពិតជាតែងខ្លួនដូចជាតុក្កតាបាទពិតជាគួរឲ្យស្រឡាញ់ខ្លាំងមែនទែនជាមួយនឹងឆ្មាដ៏ពណ៌ខ្មៅបាទបច្ចឹងរូបរាងរបស់គាត់ពិតជាស្រស់ស្អាតមែនទែនជាមួយនឹងតារាថៃដែលជាតារាចម្រៀងផងដែរបច្ចឹងសូមបញ្ចប់រឿងមួយនេះបាទចូលរួមជូនមួយរឿងមួយតបហ្វេនខំតែអស់ស្មានតែលោកណាត់ដេតបាទទិញចិញ្ចៀនមកភ្ជាប់ពីឲ្យទៅលោកបាទកញ្ញាយ៉ាយ៉ាមែនបច្ចឹងតាមពិតគឺលោកណាត់ដេតបានបដិសេធជាមួយនឹងចិញ្ចៀនដែលលោកបាទដែលហ្វេនជាច្រើនបានឃើញថាយាយាពាក់ចិញ្ចៀននៅកូននាងបាទអញ្ចឹងគាត់បានបដិសេធថាគាត់មិនបានទិញឲ្យកញ្ញាយាយាទេអញ្ចឹងមិនដឹងថាមូលហេតុនេះពិតឬមិនពិតបាទរីរៀងទស្សនាស្រាប់ទាំងអស់គ្នាហើយក្រោយរំអំពីបាទលេចធ្លាយនៅពីអាចារ្យរាមួយចំនួនពីការរៀបការរបស់លោកណាដេតនិងយាយារួចមកនៅពេលនេះលោកក៏បានជិញមុខបកស្រាយយ៉ាងច្បាស់និងទុំបាទតាកតងនឹងរឿងជាជាតិផងដែរក្នុងនោះលោកបានបង្ហាញថាជាជាតិពេជ្រដែរយាយាពាក់នោះមិនមែនជារបស់លោកដែលទិញឲ្យនោះទេហើយនេះប្រហែលជានាងទិញវាដល់ខ្លួនឯងជាមួយនឹងគ្នានោះលោកបានបន្ថែមទៀតថាលោកពិតជាមិនបានទិញជាជាតិឲ្យនាងពិតប្រកបហើយនាងក៏មិនអត់ធ្លាប់ដែរនិយាយពីរឿងជាជាអ្វីនោះដែរខាងក្រោមនេះជារូបភាពមួយចំនួនរបស់អ្នកទាំងពីរដែលពិតជាស្រស់ស្អាតដែរគាត់បានកាន់ដៃគ្នាការថតរូបពិតជាមានអភិបាក Sweet មែនតែនដែរអ្នក After Fan មកយល់ច្រឡំជាមួយនឹងជាជាដែលស្មានតែអ្នកទាំងពីរចិត្តនឹងរៀបការផងបាទចំណុចជានេះគឺលោកណាដេតបានបញ្ជាក់ហើយបញ្ជាក់ទៀតថាគាត់មិនបានទិញឲ្យកញ្ញាយាយាទេគឺកញ្ញាយាយាទិញដល់ខ្លួនឯងតែប៉ុណ្ណោះបើចឹងខ្ញុំសូមបញ្ចប់រឿងនេះបាទចូលរួមមក Like Subscribe Share Comment ដើម្បីទទួលបានព័ត៌មានថ្មីៗទៀតបាទបើសិនជាព័ត៌មានទាំងនេះមានពាក្យបាទខុសត្រង់ចំណុចណាមួយសូមមេត្តាខន្តីអភ័យទោសផងដែរបាទចឹងសូមអរគុណសូមជម្រាបលា